ជាប្រទេសដែលមានវ័យចំណាស់និងធ្លាប់មានអរិយធម៌រីកចម្រើនក្នុងតំបន់កម្ពុជាសម្បូរទៅដោយសម្បត្តិវប្បធម៌អរូបីនិងអរូបីជាច្រើនចាប់តាំងពីឆ្នាំ2003រហូតមកដល់បច្ចុប្បន្នកម្ពុជាបានដាក់បញ្ចូលមរតកវប្បធម៌អរូបីរបស់ជាតិទៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO បានចំនួន7មកហើយក្នុងគោលបំណងដើម្បីបំផុសនូវស្មារតីចូលរួមថែរក្សានិងអភិវឌ្ឍសម្បត្តិបេតិកភណ្ឌអរូបីកម្ពុជាក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងរៀបចំកម្មវិធីសប្តាហ៍បេតិកភណ្ឌវប្បធម៌អរូបីនៃកម្ពុជាលើកទី1ឆ្នាំ2025កម្មវិធីនេះគឺចាប់ពីថ្ងៃទី29ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2025នៅលើផ្លូវថ្មើរជើងជាប់មាត់ទន្លេមុខវត្តឧណាឡោមកម្មវិធីនេះនឹងមានការតាំងបង្ហាញសមិទ្ធផលមរតកវប្បធម៌អរូបីទាំង7ដែលបានចុះបញ្ជីបេតិកភណ្ឌអរូបីនៃមនុស្សជាតិក្នុងនោះមានល្បែងទាញព្រ័ត្រផងដែរដើម្បីអបអរខួប10ឆ្នាំនៃការដាក់បញ្ចូលល្បែងទាញព្រ័ត្រទៅក្នុងបញ្ជីតំណាងនៃបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO គណៈកម្មការរៀបចំឲ្យទស្សនិកជនអាចចូលរួមលេងល្បែងទាញព្រ័ត្រជាមួយសហគមន៍ព្រ័ត្រមានសហគមន៍កំពង់កុងសហគមន៍ភូមិរកាសហគមន៍ភូមិលវានិងសហគមន៍ភូមិវាវែងជាពិសេសបងប្អូនក៏អាចចូលរួមទស្សនានៅទស្សនីយភាពជាច្រើនទៀតដូចជាចាប់បៃដងវែងរបាំព្រះរាជទ្រព្យល្ខោនស្រមោលស្បែកធំគុនល្បុក្កតោនិងល្ខោនខោលវត្តស្វាយអណ្ដែតសូមកុំភ្លេចមកចូលរួមលេងល្បែងទាញព្រ័ត្រនិងទស្សនានៅទស្សនីយភាពនៃមរតកវប្បធម៌អរូបីដ៏ថ្លៃថ្លារបស់មនុស្សជាតិនៅក្នុងកម្មវិធីសប្តាហ៍បេតិកភណ្ឌវប្បធម៌អរូបីនៃកម្ពុជាលើកទី1ឆ្នាំ2025កុំបីអាក់ខានឡើយកិច្ចការពីបេតិកភណ្ឌវប្បធម៌ជាភារកិច្ចរបស់គុនខ្មែរគ្រប់រូប